Bismillahirrahmanirrahim. Alhamdulillah rabbil alamin wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina wa habibina Mustafa sallallahu alaihi wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah kraw ni lan nang leuk yok ampi robieu robob nei ka borichak tien keu zakat chumnuon chuoy do. Ka chuoy do keu robah robor ru ko ໃນບ້ານຂອງການຊ່ວຍດູຖ້າຕາລະບຽບໃນການຮົດສະກັດລະບຽບນາຍັງດັ່ງໃຫ້ຖ້າການຊ່ວຍດູຄືອັນລະຮູຊຸບຮານະຕະອາລາໄດ້ຫະລັລສໍາລັບເຈິງຂອງພວກນີ້ໄດ້ຈະແນະນຳຈຸມເລືອອັນລະບ້ານບັນຈະນໃນຂອງກຸຣານຖ້າບິສມິນລາຣະຫ໌ມານຣະຫີມວະອະຫັນລະອັນລະຮຸບາຍວະຫໍຣາມະຣິບາອັນລະຮູຊຸບຮານະຕະອາລາຫະລັລການຊ່ວຍດູແຕ່ອັນລະໄດ້ຫະຣາມການຊີ້ຈອງການຫຼືກະປະກາດ ຈຶ່ງນິມັດດໍທົມເທງຕາມລະຍະໃນການຊ່ວຍດູນີ້ຖືឲ្យບຸກຄົນຫນຶ່ງຈຳນວນຄືກໍມີບານທູທີຊີວະພິບທູທີອະສາການຊ່ວຍດູໄດ້ຈະນິມັດໃນບໍລິກັດທີ່ອັນລະຮູຊຸບຮານະຕະອາລາບານບ້າງຈໍឲ្យສໍາລັບບໍລິສັດອິດສະລາມກໍໂດຍຊີຍົມບໍາລາຂອງອັນລະຕະອໍຄືການຊ່ວຍດູឲ្យສອບຕາມອໄວດອັນລະຈໍາຈາບົງກອງປາຈຶ່ງຕາມລະຍະພິບມີບານທົນທຽນປີການຊ່ວຍດູນີ້ຄືດໍາລະໃຫ້ແນ່ໄດ້ຕ
mặt đó là cho mình chắc tôi cứ trở trên giả cắt tam chung nuôi chui đồ bọc luôn khóa tăng thì cháu đã ban bằng 2 nhân viên cả tập bậc cây này cả trở bằng phân cả tập bậc cây giả cắt xâm rạp cả chuyển đồ để không lúc cứ ở dịch Quran chỉ lẽ khả năng tu tư đó Allah ban bình chạy nó Quran thà Bismillahirrahmanirrahim wa fi amwalihim haqqun lis-sa'ili wal mahrum មានន័យថាជាការប៉ុណ្ណេះនៅក្នុងទ្រព្យសម្បត្តិរបស់ពួកគេគឺមានភារកិច្ចត្រូវធ្វើគឺជាប់សកាត់គឺសម្រាប់អ្នកដែលហ៊ានសុំនិងអ្នកដែលមិនហ៊ានសុំនេះជាបន្ទូលរបស់អល់ឡោះជាម្ចាស់ហើយហាឌីសរបស់រ៉ាស៊ូលុល្លោះសាឡាមដល់រ៉ាស៊ូលុល្លោះបានប្រែប្រាំមូអាសនៅពេលដែលបញ្ជូនមូអាសបិនជាបាលទៅប្រទេសយេម៉ាន់ថា تؤخذ من أغنيائهم وترد على فقرائهم មានន័យថាឲ្យមកអាចចូលអ្នកប្រាប់ពួកគេគឺអ្នកដែលទើបចូលអ្នកដែលព្រមទទួលយកសាសនាអ៊ីស្លាមនោះថាពិតប្រាកដណាស់អល់ឡោះបានដាក់កាតព្វកិច្ចលើពួកគេនៃការបរិច្ចាគទានទៅត្រប់សម្បត្តិរបស់ពួកគេគឺត្រូវទទួលយករឹកក៏ត្រូវយកអំពីត្រប់សម្បត្តិរបស់អ្នកដែលមានក្នុងចំណោមពួកគេនោះក្នុងភូមិស្រុកនោះហើយនឹងផ្ដល់ទៅឲ្យវិញ ក្នុងចំណោមអ្នកក្រីក្រនៅក្នុងភូមិស្រុកឬក៏នៅក្នុងអ្នកដែលមានរើការឯងនេះគឺជាភស្តុតាងដែលបង្ហាញអំពីការជាប់សកាត់របស់ជំនួយជួយនោះក្នុងនោះក៏មានភស្តុតាងដែលនាំមកដោយហាឌីសសម្រាប់ពីទីជឿនទុកបានបាននិយាយថាអិនណារ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហិវសល្លាំកានយ៉ាមូរណាអាននុខរីជាអស-សដាកាតាមីនអល-លាធី นูอัดดูลิลบัยនៅក្នុងគីតាបអបូដាវូសម្រាប់មានយន្តគាត់ថាពិតប្រាកដណាស់រ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហិវសល្លាំបានប្រើពួកយើងឲ្យហូតហ្សាកាតនៅសំភារៈឬក៏របស់របរទាំងឡាយណាដែលយើងត្រៀមយើងដាក់វាសម្រាប់លក់ដូរអញ្ចឹងមានន័យថារបស់ដែលលក់ដូរគឺជួយដូរគឺត្រូវតែជាប់សកាតព្រោះហ្នឹងទីបានប្រើឲ្យចេញសកាត នឹងហេតុអ្វីដែលរ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថាសមៀតទូរ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហិវសល្លាំយ៉ាកូលអបូហ្សារីនគាត់បានមានបាននិយាយថាខ្ញុំបានលឺរ៉ាស៊ូលុល្លោះសល្លល្លោះបានមានប្រសាសន៍ថាហ្វីលអ៊ីប៊ីឌីសដាកាតាហាវ៉ាហ្វីលហ្គានាប៊ីសដាកាតាហាវ៉ាហ្វីលបកររ៉ាឌីសដាកាតាហាអល់ហាឌីនៅក្នុងការជំនួយជួយដូរសត្វប៉ុន្តែត្រូវតែជាប់សដាកា ហើយការជំនួយជួយដូរប្រពេក៏ជាប់សតកោះហើយសាច់គោក៏ត្រូវជាប់សតកោះការណាយើងដាក់វាសម្រាប់លក់ដូរសម្រាប់ជាជំនួយខ្លួនឯងអញ្ចឹងនេះគឺជាផុសតាងបង្ហាញប្រាប់យើងទាំងអស់គ្នាថាការជួយដូរផលដែលបានពីជំនួយជួយដូរនេះគឺវាយឹបត្រូវតែជាប់សកាត់ពីព្រោះជំនួយជួយដូរប្រសិនបើមិនជាប់សកាត់ទេមានន័យថាលុយកាក់ច្រើនណាស់សម្រាប់ការជំនួយជួយដូរដោយតែយើងដឹងបើមិនជាប់សកាត់ទេតែគ្មានអីដែលត្រូវជាប់សកាត់ទេ ពូទំហំនៃពាណិជ្ជកម្មពិភពលោកក៏ដូចជាពាណិជ្ជកម្មសម្រាប់ក្រុមគ្រួសារនីមួយៗឬក៏ក្រុមដែលបង
ចំនួនគឺលុយកាក់ធំណាស់អញ្ចឹងប្រសិនបើលុយកាក់ទាំងអស់នេះមិនត្រូវជាប់ចំនួនមិនត្រូវជាប់សកាត់ទេតើមានអីដែលត្រូវសល់ទៀតអញ្ចឹងមានន័យថាតាមរយៈផុសតាំងនៅបង្ហាញប្រាប់ថាការធ្វើចំនួននេះគឺត្រូវតែជាប់សកាត់ប៉ុន្តែយើងត្រូវដឹងថាតើត្រូវមានលក្ខខណ្ឌអ្វីខ្លះដើម្បីអល់ឡោះហ៊ូស៊ុបហានម៉ាតអាឡាតម្រូវឲ្យហើយបានអល់ឡោះជាម្ចាស់ទៀមទីសម្រាប់ចែកចាយដល់អ្នកដែលខ្វះខាតវិញ គឺលក្ខខណ្ឌដែលយើងបានរំលឹកពីខាងដើមមកហើយទុំពេញបញ្ហាសកាតពេញហើយបញ្ហាសកាតមានប្រាក់នោះគឺអ្នកអ៊ីស្លាមអ្នកដែលមានសេរីភាពពេញលេងហើយដែលគេបន្ថែមទៅលើលក្ខខណ្ឌទាំងនេះតើទុនពេញហើយចំនួនជំនួយនោះគឺបុលូហ៊ុននិសបមានន័យថាទ្រព្យសម្បត្តិដើមទុនត្រូវតែមានចំនួនគ្រប់មានគ្រប់មានចំនួនគ្រប់ ទី2គឺដល់អាយុមួយឆ្នាំក្នុងរយៈពេលមួយឆ្នាំទី3គឺត្រូវតែនៀតការធ្វើជំនួយនៅពេលដែលទិញចាប់ដើមទិញចាប់ដើមបើករបររស់ស៊ីត្រូវតែនៀតថាខ្លួនធ្វើនេះឬក៏ទិញលក់នេះគឺក្នុងន័យជាជំនួយទី3គឺអ្នកដែលគ្រប់គ្រងសម្បត្តិ ឬក៏របស់របរដែលដាក់ជាជំនួយនេះគឺជាអ្នកដែលគ្រប់គ្រងផ្ទាល់មានន័យថាជាសម្បត្តិរបស់គាត់ផ្ទាល់មានទីអ្នកធ្វើការឲ្យគេទេប៉ុន្តែគាត់ជាម្ចាស់ជាម្ចាស់ស្របជាម្ចាស់ជំនួយនេះតែម្ដងអានេះបានគាត់បានថាលក្ខខណ្ឌនេះគឺសម្រាប់បុគ្គលថ្ងៃដូចជាគាត់ទិញគាត់ជួលរបស់គាត់ខ្លួនរបស់គាត់មានន័យថាគាត់មានផ្ទះមានសុបាយឬក៏មានដីគាត់ជួលសម្រាប់ជាជំនួយជួយដូររបស់គាត់អានេះគឺសម្ដៅទៅលើអ្នកទាំងអស់នោះ
ឬក៏បើទិញមិនបានវាយើងអាចទិញបានប្រាក់95 ក្រាមឬក៏អត់យើងឧទាហរណ៍របស់គុលក៏បាញ់មិញក៏ទិញបានមានន័យថាដើមទុនដែលគាត់ដាក់រស់ស៊ីនឹងប្រមាណព្រោះដើម្បីអីដើម្បីកំណត់ថាតើដើមទុនដែលគាត់ដាក់រស់ស៊ីនេះដល់ចំនួនដែលត្រូវចប់ហ្សាកាត់ហើយឬនៅតែញ៉េទី 3 គាត់ត្រូវតែប៉ាន់តម្លៃរបស់ដែលគាត់កំពុងទៅរស់ស៊ីនឹងធម្មតាដែលចំនួនគឺវិលជុំឧទាហរណ៍ថាបើគុលម្នាក់ជាអ្នកដែលលក់គ្រឿងសង្ហារឹ
លុយកាក់មួយចំនួនណាមួយប៉ុន្តែអាចលើសពីចំនួនដែលអាចទិញមាសຈັ່ງດາມຕົນບໍ່ກອດເບີປາດດາມຈັ່ງປີ 3000 ດໍລາຈັ່ງປີງ່າຍທີ 20 ខែ 4 2024 ມາເພິ່ນຕຶ້ມແມ່ນເດຄະດາມຕົນນັ້ນຄືຈອບຈອບໄດ້ປະນະອັດຕອນຮູ້ເດຈັ່ງກໍຈັບດາມໂລຊີງ່າຍ 6 ก็จะเด้งบ้านคลักค่อยเปิ้ลก็จะเด้งบ้านคลักรหูดอลละจ๊อบថ្ងៃ 26 ខែ 4 2026ឬក៏មុននឹងបន្តិចបន្តួចតែគាត់ចង់ហូតសកាត់មុននឹងគឺថ្ងៃនោះហើយជាថ្ងៃដែលត្រូវគិតសកាត់អញ្ចឹងមានន័យថាអាខែបន្ទាប់ពីខែដែលគាត់រស់ស៊ីនេះអមរខែថ្ងៃ 26 ខែ 4 ក៏ចាប់ដើមរស់ស៊ីដល់ខែ 5 ខែយើងគិតមួយខែមួយខែចុះ ថាមួយខែចំណេញបន្តិចមួយខែចំណេញបន្តិចមួយខែយើងយកលុយចុងបើចប់ដល់ឆ្នាំដែលគាត់សកាត់ថាពីគាត់បូកលុយបូកកាក់មកគាត់ទៅឃើញ 6000 ដុល្លារនៅនោះទៅហោះបើសិនជាលុយអស់សំរិទ្ធអស់នៅមានលុយ 6000 ដុល្លារអញ្ចឹង 6000 ដុល្លារនេះហើយជាចំនួនដែលត្រូវជាប់សកាត់មានន័យថាអាចចំណេញមួយខែបន្តមកមួយខែបន្តមកមួយខែបន្តមកចំណេញរហូតគឺត្រូវតែតែទឹកជាមួយនឹងប្រាក់ដើម ព្រោះអានេះព្រាបបានដូចជាសັດពិហានៈដែលមេរបស់វាគ្រប់ចំនួនហើយកូនរបស់គេគេអត់គិតពេលវេលារបស់វានេះគឺត្រូវតែតាមមេរបស់វាអញ្ចឹងថាត្រប់ដើមគឺជាគោលដល់អាប្រាក់ចំណេញគឺប្រមូលជាមួយនឹងត្រប់ដើមដើម្បីគិតសកាត់យើងមិនអាចគិតថាហេប្រាក់ 1 ប្រាក់ 3000 ដុល្លារដល់ខែ 5 នឹងវាខែ 5 រួចទៀតគាត់ត້ອງគ្រប់ទៀតអត់ទៅចឹងទេគឺបូកទាំងអស់ពីដើមដើមទុនដែលចាប់ដើមរស់ស៊ីរហូតបូកជាមួយចំណេញរហូតដល់ចុងឆ្នាំដែលត្រូវចាប់សកាត់មានប្រមាណជាក់ស្ដែងគឺត្រូវតែបូកចូលទាំងអស់ហើយឧទាហរណ៍ឡើងឧទាហរណ៍ថាបូកទៅថាពីឃើញ 6000 ដុល្លារចឹង 6000 ដុល្លារនេះយើងយកមកចែកនឹង 40 ដូចក្បួនចែកនឹងវា 40 ឃើញប្រមាណនោះហើយគឺជាផលឬក៏ជាចំនួនដែលត្រូវចា
ពីក្រាមពីរយនឹងសាក់នឹងឬចែកនឹងសាយសិតគឺលទ្ធផលដូចនេះអញ្ចឹងនោះហើយជាផលឬក៏ជាចំណាយដែលត្រូវចាប់ប្រកាសសម្រាប់ជំនួយជួយដល់បុគ្គលអានេះឧទាហរណ៍រូបភាពទី1រូបភាពទី2ប្រសិនបើចង់ឆ្នាំនឹងយើងមានសល់លុយជាកាក់ខ្លះអមរៈ 6,000 ដែលយើងជំនួយជំនួនអញ្ចឹងសួរថាបើលុយកាក់នេះពួកអាចអារបស់ដែលសល់ហ្នឹងអានេះក៏ជាលុយដែរអញ្ចឹងត្រូវធ្វើយ៉ាងម៉េចត្រូវគិតយ៉ាងម៉េចគិតតម្លៃថ្ងៃទិញឬក៏គិតតម្លៃថ្ងៃចប់សកម្មឧទាហរណ៍របស់ដែលសល់ហ្នឹង ຈັ່ງເມື່ອສອງແຕ່ຍັງສອນປະມານຍັງເມື່ອຕະເລືອກທີ່ພາຕຶ້ຖ້າຕາທີ່ພາເນາະຂອງຂອງຍັງສອນນະທີ່ພາສໍາລັບថ្ងៃໄດ້ຍັງຄືກິດສະການນີ້ປະມານຄິດຢູ່ອັນນັ້ນອັດຢູ່ອັນຫຼາຍຕາມນີ້ອັນຫຼາຍຕິງນີ້ຈຸນການເປຄ້າຕໍາຫຼາຍຕິ້ງຖ້າຍເປໄດ້ງ່າຍໄດ້ຄິດສະການເຖົ້າເປຄ້າເປໂຕຍວີນັ້ນເປລະຍິງຕິ້ງເຖົ້າແຕ່ລຸຍງ່າຍຄິດສະການຄ້າຍກໍຄິດຕາມມາຄ້າ
ចំនួនរបស់ម៉ាណែលឃើញនោះហើយគឺចំនួនដែលចោះដែលចាប់សកាត់រូបភាពទី3ឧទាហរណ៍ដើមទុនរបស់បុគ្គលនេះយើងរូបភាពរបស់អ្នកដែលរស់ស៊ីចំណេញឧទាហរណ៍ពីរមិនមែនទេឧទាហរណ៍ក៏រស់ស៊ីខាង ដើមទុនដែលគាត់រស់ស៊ីនេះគឺគ្រប់ចំនួនចាប់សកាត់ហើយមានអ្នកឧទាហរណ៍3000អាចទិញមាស85ក្រាមអញ្ចឹងក៏រស់ស៊ីទៅមានអ្នកដើមទុនដែលគាត់ចាប់ដើមរស់ស៊ីនេះចំនួននឹងបញ្ចប់សកាត់ហើយ
ចំនួនលុយនេះណាក៏ប៉ុន្តែស្រាប់ពីគាត់រស់ស៊ីទៅមួយខែពីរខែបីខែទៅវាចៃដល់ជាមួយមកគាត់នឹងវាអត់ចំណេញវាបាយទៅជាថាទៅថាទៅបើគាត់ទៀតគាត់ទៀតបោកតាមទុនរបស់គាត់លុយកាក់របស់គាត់មានហើយជាមួយនឹងសម្ភារៈរបស់គាត់នឹងបើបោកទៅឧទាហរណ៍ថា3ខែក្រោយមកចូលដល់ខែ7ហើយឧទាហរណ៍ថា3ពាន់នោះវាមានសល់3ពាន់ណាបើបោកទៅប្រហែលជាសល់ថា1000ទេចុះចឹងបើសរុបទៅសល់ 1500 ដុល្លារអញ្ចឹងចាប់ពីពេលដែលគាត់ខ្វះនេះទៅនេះគឺអត់ទឹកឆ្នាំទេឥឡូវឧទាហរណ៍ពី2ខែ4ទៅដល់ខែ7គាត់ខាតនៅសល់ 1500 ដុល្លារបូកជាមួយនឹងលុយដែលគាត់មានបូកលុយដែលគាត់មានបូកជាមួយនឹងសម្ភារៈប៉ុន្តែគាត់ចេះបន្តរស់ស៊ីរហូតទៀតដើមទុននឹងកដែលឬក៏គាត់ថែមដើមទុនទៀត มันสําคัญนะสําคัญដល់ថ្ងៃណាហើយដែលលុយរបស់គាត់កើនរហូតដល់ទិញបានមាស 85 ក្រាមឬក៏ប្រាក់ 500 កើ 85 ក្រាមគេចាប់គិតពីថ្ងៃនេះទៅទៀតឧទាហរណ៍ថាលោកខែ 8ចំនួនគាត់ឡើងវិញតាមរយៈអចិន្ត្រៃយ៍ហ្នឹងឬក៏គាត់ថែមដើមទុនដល់ថែមទៅវាគ្រប់ដើមទុនរបស់គាត់អាចទិញមាស 85 ក្រាមអញ្ចឹងគេចាប់ដើមពីខែ 8 គេចាប់ដើមគិតពីថ្ងៃហ្នឹងទៅរហូតដល់ឆ្នាំក្រោយខែ 8វិញបានគេគិតសកាត់ អញ្ចឹងនេះគឺជារូបភាពនៃការទូទាត់ចំនួនជួញដូរគឺរូបភាពនេះឯងមិនមែនមានន័យថាឲ្យតែចាប់ដើមជួញសិតតែចប់សកាត់ទេលុះត្រាតែអល់ឡោះរាល់នេះបានបរិការឲ្យគាត់ចំណេញអល់ហំទុលឡោះអល់ឡោះទៀមទាមកវិញតិចតួចដើម្បីចែកជូនអ្នកក្រីក្រតែពេលណាដែលអាចខាតដើមទុនថយពីចំនួនចប់សកាត់គឺអល់ឡោះមិនទៀមទាទេអញ្ចឹងកន្លែងនេះក៏ឆ្លុះបញ្ចាំងប្រាប់យើងទាំងអស់គ្នាក្នុងនាមយើងជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡ
អត់ទៀមទាទេអញ្ចឹងកន្លែងនេះគឺសូមឲ្យយើងជាអ្នកដែលមានអ៊ីម៉ានគឺត្រូវតែរក្សាលំនឹងក្នុងពេលដែលយើងមានបរិការនិមិត្តអល់ឡោះត្រូវដឹងថាខ្លួនត្រូវធ្វើអីហើយក្នុងពេលដែលយើងអល់ឡោះជាម្ចាស់ដកយករេស្គីពីយើងទៅវិញគឺអល់ឡោះអត់ទៀមទាឲ្យយើងបំពេញនៅអ្វីហួសពីលក្ខធៈរបស់យើងទៅទេអ៊ុលម៉ាមួយចំនួនក៏បានលើកឡើងផងដែរអំពីរបៀបនៃការជំនួញជួនដូរដូចជាអ្នកលក់ដូរអ្នកលក់ម្ហូបអាហារមកអំចំណីអាហារអ្នកលក់រេស្តូរ៉ង់ភោជនីយដ្ឋានណាអ្នកលក់ក៏ត្រូវគិតដែរចឹងកន្លែងខ្លះមួយចំនួនគឺក៏អាចខ្វល់បញ្ហានេះក៏គាត់ជួយដូរប៉ុន្តែគេមិនរាប់បញ្ចូលតុកៅអីទូតកោឬក៏សម្ភារៈដែលគាត់ប្រើប្រាស់ទេតែគេគិតទៅលើលុយកាក់ដែរចេះកាចរាចរទិញដូរចំណេញចុះឡើងចុះឡើងអាហ្នឹងគឺចំនួនអញ្ចឹងមានន័យថាអ្នកដែលរស់ស៊ីម្នាក់ត្រូវដឹងចំនួនកំណត់របស់ខ្លួនឲ្យច្បាស់បញ្ហាវានៅត្រង់ថាអ្នកលក់ដូរឧទាហរណ៍ថាអ្នកលក់ដូរចាប់ភួយចាប់ភួយខ្លះនឹងចំណេញច្រើនមកណាស់តែគាត់ថាមិនដឹងគិតយ៉ាងម៉េចអត់ទេត្រូវតែដឹងដើមទុនរបស់ខ្លួនចូលប្រមាណត្រូវមានកំណត់ហេតុអ៊ីស្លាមត្រូវមានកំណត់ហេតុឲ្យច្បាស់យើងបង្វិលចាំលុយកាក់ហ្នឹងប៉ុន្តែចំណេញប្រមាណចំណូលប្រមាណចូលប្រមាណឲ្យប្រមាណមនុស្សគឺគិតឃើញទោះបីជាវាមិននៅលុយជាដុំក៏ដោយប៉ុន្តែវារាយធម្មតាអ្នកលួចជំនួយយើងថាពិបាកគិតបំផុតថាយើងថាពិបាកចុះប៉ុន្តែបើយើងគិតអត់មានអីពិបាកទេជំនួយជួយដូរដែលតើតើនឹងចាក់ភួយណាយកចាក់ភួយស្គាល់ក្របនំកាជិបច្ចប់ប៉ុន្តែអ្នកខ្លះនំកាជិបច្ចប់ក៏គាត់មិនមែនតិចណាស់ច្រើនណាស់ដើមទុនរហូតដល់រាប់លានរាប់ម៉ឺនដុល្លារក៏មានដែរអញ្ចឹងមានន័យថាគាត់ត្រូវតែជាប់ជំនួយមកអញ្ចឹងគាត់ត្រូវមានវិជ្ជាច្បាស់លាស់របស់គាត់តែពេលដែលគាត់រស់ពីថ្ងៃណាកំណត់ឲ្យច្បាស់បើថ្ងៃរបស់គាត់ដូចយាយខាងដើមនេះដែរហើយដើមប្រមាណចូលប្រមាណគាត់ដកប្រមាណ7តណានេះគាត់ត្រូវមានវិជ្ជាក្នុងមួយឆ្នាំព្រោះអ៊ីស្លាមត្រូវការកំណត់ត្រាច្បាស់លាស់ហើយប្រសិនបើអ្នកជំនួយគាត់ថឹងលិនលក់ដូរចាប់ភួយហើយដើមទុនរាប់ម៉ឺនដុល្លារទៅហើយអត់ជាប់ចកាតតើមានសល់អីទៀតអញ្ចឹងវាត្រូវតែជាប់លក់នំគ្រក់នំបាញ់ជៀមនំអីតូចតាញ់ជាប់ចកាតនឹងចឹងរឿងនេះមិនមែនជារឿងមួយដែលយើងហើយបើមិនដូច្នេះយើងអត់មានគិតគូរបញ្ហានេះទេអល់ឡោះអត់ប្រោតបរិការដូចយើងទេនេះអល់ឡោះប្រោតបរិការដូចយើងគិតគូរបញ្ហានេះអញ្ចឹងអ្នកដែលលួចចំណីអាហារជារេស្តូរ៉ង់ជាភោជនីយដ្ឋានក៏ត្រូវគិតគូរបញ្ហានេះព្រោះទំហំធំណាស់លុយកាក់អ្នកដែលមានផ្ទះជួលជាចំនួនរបស់គាត់អ្នកដែលមានសន្តាគារអានេះជាចំនួនរបស់គាត់អញ្ចឹងអាហ្នឹងជាចំនួនពលលុយកាក់ធំណាស់ដូចគ្នាដែរអ្នកដែលលួចចាប់ព្រួយដែលគាត់ត្រូវគិតបញ្ហាទាំងអស់នេះហើយចំណុចមួយទៀតដែលយើងគួររំលឹកផងដែរគឺបញ្ហាអ្នកធ្វើការដែលមានប្រាក់ខែអញ្ចឹងអ្នកខ្លះគាត់គិតប្រាក់ខែរបស់គាត់បើគិតមួយឆ្នាំទៅមិនមែនតិចទេច្រើនណាស់ប្រាក់ខែរបស់គាត់អញ្ចឹងធ្វើការវាអាចចប់ដល់មកដល់មួយឆ្នាំគឺរបស់គាត់នេះអូឡាម៉ាមួយជើងគាត់ថាកំណត់ទៅ
អមរប្រាក់ខែដែលនឹងបើបោកមួយឆ្នាំទៅវាត្រូវគ្រប់ហើយចំនួនប្រាក់ខែរបស់គាត់អាចលើសពីចំនួនដែលត្រូវចាប់សកាត់ហ្នឹងចេះកំណត់យកថ្ងៃណាមួយឬក៏ក្នុងខែណាមួយដើម្បីថ្ងៃខែដែលកំណត់ដកសកាត់របស់គាត់ហ្នឹងព្រោះអ្នកខ្លះមិនហ្នឹងខ្លួនធ្វើបានប្រាក់ខែច្រើនហើយលុយកាក់មិនជាប់មិនហ្នឹងពួកយើងចាយដល់ថ្ងៃមិនបានមកអស់បានមកអស់ប៉ុន្តែយើងត្រូវដឹងថាពីថ្ងៃណាដែលយើងបានប្រាក់ខែអស់មកយើងចូល
lại để giữ cả chứ như tất cả đó đó mà pin đập hái cái giống bông mà chứ như chênh giật cả chân cái lại thì nói nè xôm cùng non khnhi rô cho mỗi đặc biệt kinh chênh ông pin nhẹ mắt được bờ cát bị Allah sang chiêm nhã đặt ra lâu buồn đặt lâu lâu nên đặt thưa ca ban đặt khai tràn đã nói chứ nên đặt Allah chỉ mình chặt đó là cái ở quả hời chân bờ sân bờ nên đặt ban đặt khai tràn hai mình non khnhi kinh cù ông pin cái tập đặt tay để giữ cho giật cả thì ta ơi nè nè phần mấy tờ lời cạ mau mà khai ở trường cát chế hiện ra vẫn đang thiệt bất cứ gì ban vì Allah sẽ chịu bị chặt. Bao nhiêu hạt giống này, trên cái lái này hay trên cái lái ngồi để dùng từ học này cua từ rụng được này, hay cua từ vô kết tục đặt. Bao nhiêu hạt giống này đầm bầy ấy, đầm bầy ở dùng từ học này sa, chỉ là sa. Rồi dùng mình chăm, về là dùng quên để chú học là chịu bị chặt, đưa từ ngày bờ lộ. Đây mình đang tập về về liệt nhà đây, đòi về về liệt thì núp, dùng từ dùng để xem mặt luôn dùng ở sa đã hơi. ນະນາຄິມເລສມານອຍຶງຕາວທີ່ຄົນຍຶງຕຶກປັງປາຍຄິມເລສມານໃດຄົນໃດຫາຍຈະກັດນີ້ໂດຍຕາຍຶງເລືອກຂ້າງດ້ານຫ້ອຍຖ້າເວຕົນຕະນະມີຈຸດດືຈຸດອໍລາຄິມເຈາະບານດັກຈັດເຈັງຈະກັດນີ້ບານບໍ່ມັນຈັ່ງທີ່ຢູ່ເລສນີ້ຢູ່ເລສນີ້ຫາຍພໍນີ້ຫາຍພໍລູກຕາຫາຍພໍຕ່າງຫນ້າກະດອຍຢ່າງຫນ້າກະດອຍຫຼືກໍຕົມພົມນີ້ຫາຍພໍຢ່າງຫນ້າກະດອຍສໍາລັບມະນຸດນິໄຈຈໍຖ
ដែលយើងទាំងអស់គ្នាជានិច្ចដែលទទួលបាននិមន្តនឹងបរិការពីអល់ឡោះជាម្ចាស់តែមួយគត់ប្រសិនបើយើងមិនចេះដឹងគុណឬក៏មិនប្រតិបត្តិអ្វីដែលអល់ឡោះបង្កប់ប្រើគឺយើងត្រូវប្រឈមមុខជាមួយអល់ឡោះសារជាម្ចាស់នៅថ្ងៃកិយាមៈដូចខ្លួនឯងចឹងការដាស់តឿនរំលឹក គឺគ្រាន់តែជាការដាស់តឿនរំលឹកត្រង់ជំនឿឬជឿឬមិនជំនឿជាសិទ្ធិរបស់បុគ្គលម្នាក់ៗព្រោះសាសនាអ៊ីស្លាមគ្មានការបង្ខិតបង្ខំទេប៉ុន្តែយើងត្រូវគិតថាបើសិនជាយើងតាំងខ្លួននៅជាអ្នកស្រឡាញ់សាសនាអ៊ីស្លាមពេញចិត្តនឹងសាសនាអ៊ីស្លាមត្រូវគោរពលក្ខខណ្ឌផ្សេងៗដែលអ៊ីស្លាមបានប្រកាសដែលសាសនាអ៊ីស្លាមបានដឹងបើមិនដូច្នោះទេគឺយើងខ្លួនឯងជាអ្នកទទួលខុសត្រូវចំពោះមុខអល់ឡោះស៊ុបហានតាឡា
Assalamualaikum warahmatullahi taala wabarakatuh.